ទេសដាព័ត៌មានដាច់ដាលៃទេសនកិច្ចជននៅថ្ងៃ24តុលា2024នេះដែរគឺថាกระทรวงមុខងារសាធារណៈនិងទីស្តីការគណៈរដ្ឋមន្ត្រីបានសហការគ្នានៅក្នុងការរៀបចំជាសេខាសាឡាស្ដីអភិការពិនិត្យឡើងវិញការវិភិមុខងារនិងអរិជនសម្ព័ន្ធទីស្តីការគណៈរដ្ឋមន្ត្រីกระทรวงមុខងារសាធារណៈបានបន្តសហការជាមួយក្រសួងស្ថាប័នក្នុងការរៀបចំសេខាសាឡាស្ដីអភិការពិនិត្យឡើងវិញការវិភិមុខងារនិងអរិជនសម្ព័ន្ធ សេចក្តីនៃថ្ងៃនេះក្រសួងមុខងារសាធារណៈក្រមការដឹកនាំដោយបឧបនិយរដ្ឋមន្ត្រីហ៊ុនម៉ាឌីសហការជាមួយទីស្តីការគណៈរដ្ឋមន្ត្រីក្រមការដឹកនាំដោយអាយ៉ាដំវង្សសីវិសុតឧបនិយរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីក្នុងការរៀបចំសេខាសាលារំមគ្នានេះស្ដីអំពីការពិនិត្យឡើងវិញការអូវីភីមុខងារនិងរចនាសម្ព័ន្ធទីស្តីការគណៈរដ្ឋមន្ត្រី ការពិនិត្យឡើងវិញការវិភិមមុខងារនិងអរិយចាណនាសម្បនមិនមែនជារឿងថ្មីនោះទេតែជាការបន្តអនុវត្តការងារក្នុងបរិបត្តិការងារថ្មីដែលกระทรวงស្ថាប័ននីមួយៗគឺជាម្ចាស់នៃការងារនេះសំដៅដល់ការស្រាវជ្រាវគោលយោបាយការកែតម្រូវរដ្ឋបាលសាធារណៈរបស់រាជរដ្ឋាភិបាល នៅក្នុងនៃនេះគឺក្រសួងមុខងារសាធារណៈក្នុងនាមជាលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិជំរុញការអនុវត្តវិទ្យាការកិលឹះក្នុងការកែទម្រង់រដ្ឋបាលសាធារណៈរបស់រាជរដ្ឋាភិបាលនីតិកាលទី7មានភារកិច្ចជាអ្នកជួយស្រាវជ្រាវស្របស្រូលតាមដានការអនុវត្តនិងផ្ដល់ការគ្រប់គ្រងតាមក្របខ័ណ្ឌបច្ចេកទេសឬការបំពេញបន្ទាមនីយនីតាមការចាំបាច់ស្របទៅតាមដំណើរការរបស់ក្រសួងស្ថាប័ននីមួយៗក្នុងជីវភាពនៃប្រព័ន្ធទូអង្គតែមួយ សេកខៃសាឡានេះគឺជាផ្នែកមួយនៃការចុះជួបតាមບັນដាករាជសួងស្ថាប័នចំនួន9រួមមានក្រសួងមហាផ្ទៃក្រសួងអប់រំយុវជននិងកីឡាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាក្រសួងយុតិធោក្រសួងសុខាភិបាលទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបរិយកម្មនិងសំណង់និងក្រសួងការងារបណ្ឌិតបដាវិជីវជីវៈ ចំនួនជួយក្រសួងស្ថាប័ននីមួយៗត្រូវបានរៀបចំឡើងដែលមានបញ្ចូលនៅប័ណ្ណបង្ហាញរបស់ឋានៈដឹកនាំក្រសួងមុខងារសាធារណៈចំនួន2រួមជួយនឹងការរៀបចំវេទិកាសម្រាប់កិច្ចពិភាក្សាសួរសំណួរនិងឆ្លាស់ប្តូរយោបល់គ្នាជាដើមការធ្វើប័ណ្ណបង្ហាញផ្ដោតទៅលើការបង្ហាញវត្តតនាភិបាកាងារនិងឋានៈភិបតធមដែលកាពិនិត្យឡើងវិញ ការវិភាកមុខងានិងអរិយចនាសម្ពន្ធរបស់กระทรวงស្ថាប័ននឹងការរៀបចំការអនុវត្តការងាររួមគ្នានៅក្នុងក្របខ័ណ្ឌនៃការកែតម្រង់និងពង្រឹងអភិបាលកិច្ចជាជំហានដំបូងនេះការវិភាកមុខងានិងអរិយចនាសម្ពន្ធគឺអនុវត្តនៅផ្នែកជាតិដោយกระทรวงស្ថាប័នទាំងអស់ត្រូវតាវវិភាកនៅមុខងាដើម្បីឈានទៅបញ្ចប់ការត្រួតមុខងាกระทรวงស្ថាប័នដែលខកខានឬក៏មិនបានធ្វើការវិភាកមុខងាគឺគ្មានសិទ្ធិ ក្នុងកាលជ្រើសរើសមន្ត្រីថ្មីជាដាច់ខាត